ប yeah. ្រមាណ70ម៉ែត្រចោកាច់សោកម៉ូតូបាចេះសិតតែឡានចូលបរិតែត្រូវសមាជិកដកហូតបានរថយន្ត2គ្រឿងនិងម៉ូតូ PCX 1បាទបើកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2022វេលាម៉ោង15:20នាទីត្រង់ចំណុចភូមិក្រពើトรมសង្កាត់រលោះខណ្ឌដង្កោរាជធានីភ្នំពេញបាទគាត់ខ្លួនជន់សង្ស័យចំនួន1នាក់ អឺឈ្មោះសុកហេងប្រភេទប្រុសអាយុ30ឆ្នាំទីលំនៅភូមិបនសាំងឃុំចម្ប៉ាស្រុកព្រៃកបាស់ខេត្តកៅកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2022វេលាម៉ោង15:20នាទីបាទកម្លាំងផ្នែកជំនាញខណ្ឌដង្កោនិងកម្លាំងប៉ោះនគរបាលរដ្ឋបាលទាំង12កម្ពុងតែលបាតក្នុងភូមិសះបាទស្រាប់តែអឺលឺប័ណ្ណបញ្ជាធ្នាក់បាទប័ណ្ណបញ្ជាផ្ទាល់បាទ លិខិតប័ណ្ណបញ្ជាផ្ទាល់ពីលោកវរៈសនីឯកចឹមសីថាបាអធិការនគរបាលខណ្ឌដង្កោតាមរយៈវត្ថុតកតង ID បាទហើយកម្លាំងដែលក comp តែល្បាតទាំងអស់ធ្វើការសហការជាមួយសមាជិកនគរបាលខណ្ឌពុសស ੰਜ ៃនិងនាយយកឋាននគរបាលប្រមមតនគសួមហាផ្ទៃពិនិត្យនិងឃាត់រថយន្តម៉ាក់ព្រុសបាទពអសពះស្លាកលេខ 23S 8597 ដែលសង្ស័យកំពុងចេះកိတ်ខ្លួនបាទបាទបន្ទាប់មកសមាជិកនគរបាលខណ្ឌដង្កោបានឃើញជនសង្ស័យកំពុងបើករົດយន្តនៅលើផ្លូវ217បាទហេតុស្ថិតនៅក្នុងភូមិព្រៃកម្ពឺសង្កាត់ព្រៃកម្ពឺខណ្ឌដង្កោរាជធានីភ្នំពេញបាទសមាជិកយើងក៏បានហៅឲ្យជនសង្ស័យឈប់បាទតែជនសង្ស័យមិនបានឈប់រົດយន្តនោះទេបាទហើយក៏បើកកိတ်ចូលទៅក្នុងបរិយា អរ VIP ស្ថិតនៅក្នុងភូមិអឺមត្រាសង្កាត់ស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញបាទរួចបានឈប់រົດយន្តម៉ាក់ខាងលើទុកចោលអឺហើយក៏បើកម៉ូតូម៉ាក់ PCX ពណ៌ប្រផេះដែលមានពាក់ស្លាកលេខភ្នំពេញ1 JJ បាទអឺ9994បាទរត់គេចខ្លួនបន្តទៀត ប apel ឃើញដូចនេះសមត្ថកិច្ចយើងក៏បានដេញតាមពីក្រោយផងនឹងពួនស្ទាក់នៅខាងមុខផងបាទទៅជົນសង្ស័យបានផ្ដួលម៉ូតូខាងលើចោលរត់ចូលពួនសងំនៅក្នុងផ្ទះជំនួញពាណិជ្ជកម្មដែលស្ថិតនៅក្នុងភូមិក្រពើទ្រោមសង្កាត់រលោះខណ្ឌដង្កោរាជធានីភ្នំពេញអាពេលនោះសមត្ថកិច្ចនគរបាលខណ្ឌដង្កោក៏បានធ្វើការឡោមព័ទ្ធខត់បានជົນសង្ស័យខាងលើនឹងដកហូតបាននៅវត្ថុតាងដែលរូមមាន បាទទី1គឺម៉ូតូម៉ាក់ PCX ពណ៌ប្រផេះបាពាក្យស្លាកលេខភ្នំពេញ 1JJ9994 ចំនួន1គ្រឿងទី2គឺរថយន្តប្រុសពណ៌សពាក្យស្លាកលេខភ្នំពេញ 2BS 8597ចំនួន1គ្រឿងបាទទី3រថយន្តម៉ាក់ប្រុសពណ៌សពាក្យស្លាកលេខភ្នំពេញ 2BG 8423ចំនួន1គ្រឿងទី4គឺបង់អាវុធក្លីចំនួន1បាទអឺ 5គឺគ្រាប់អាវុធក្លីចំនួន14គ្រាប់បាទហើយទី6គឺដែកជ្រុងចុងសំប៉ែតស្រួយបាទសម្រាប់កាច់សៅម៉ូតូហើយចំនួន13បាទទី7គឺផ្លែទូនាវិសជ្រុងចំនួន8បាទហើយទី8គឺផ្លាកលេខម៉ូតូចំនួន4បាទហើយដែលមានលេខភ្នំពេញ1 JE 3297បាទភ្នំពេញ1 JP 6813ភ្នំពេញ 1JA 8190ភ្នំពេញ 1JB 8566បាទនឹងទី9គឺកូនសោម៉ូតូចំនួន1បាទបន្ទាប់មកសមត្ថកិច្ចនគរបាលខណ្ឌដង្កោយើងក៏បានប្រកល់ជនសង្ស័យខាងលើបាទរួមទាំងវត្ថុតាងឲ្យទៅកាល័យល័យនគរបាលព្រំត្តនកំរិតស្រាលនៃនាយកដ្ឋាននគរបាលព្រំត្តនក្រសួងមហាផ្ទៃ ដើម្បីจัดការតាមផ្លូវច្បាប់បាទហើយអរគុណสําหรับការចូលរួមเทศនារបស់ប្រិមត្តពុកម៉ែបងប្អូនបាទហើយสําหรับអ ઠવા នេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ